សេដ្ឋកិច្ចប្រទេសកម្ពុជាកំពុងតែមានការរីកចម្រើនពីមួយឆ្នាំទៅមួយឆ្នាំគួរឲ្យកត់សម្គាល់ក្នុងនោះគឺដោយសារតែមានការចូលរួមសហការពីដៃគូអភិវឌ្ឍន៍សេដ្ឋកិច្ចដូចជាវិស័យឯកជនជាដើមសម្រាប់ពេលនេះក្រុមការងារកម្ពុជាតតកព័ត៌មានពេលព្រឹកបានផលិតនៅបទយកាមួយស្ដីអំពីការប្រើប្រាស់សេវាកម្មគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនៅកម្ពុជាដែលមានឈ្មោះថា AMK សូមអញ្ជើញលោកអ្នកទស្សនានៅបទយកានេះថាតើប្រដ្ឋ
នេះពេលបច្ចុប្បន្ននេះប្រទេសកម្ពុជាគឺមានសេដ្ឋកិច្ចរីកចម្រើនពីមួយឆ្នាំទៅមួយឆ្នាំគួរឲ្យកត់សម្គាល់ការរីកចម្រើនស្ទើរគ្រប់វិស័យទូទាំងប្រទេសគឺមិនអាចខ្វះបានការចូលរួមពីដៃគូអភិវឌ្ឍន៍នានាជាពិសេសវិស័យឯកជនផងដែរគឺបានចូលរួមចំណែកយ៉ាងសកម្មនិងគ្រប់រូបភាពជាមួយរដ្ឋាភិបាលកម្ពុជាធ្វើយ៉ាងណាកាត់បន្ថយភាពក្រីក្រ លើកកម្ពស់កម្រិតជីវភាពរស់នៅរបស់ប្រជាពលរដ្ឋទូទាំងប្រទេសឲ្យកាន់តែប្រសើរឡើង គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ AMK ដែលមានឈ្មោះពេញថាអង្គការមីក្រូហិរញ្ញវត្ថុកម្ពុជា Co.Ltd គឺជាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុដែលបានបង្កើតឡើងតាំងពីឆ្នាំ 2003 មកម្លេះហើយបានទទួលអាជ្ញាប័ណ្ណពីធនាគារជាតិនៃកម្ពុជាជាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុផ្លូវការនៅឆ្នាំ 2004 គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ AMK គឺមានទីតាំងនៅអគារលេខ 285 ផ្លូវ 271 សង្កាត់ទំនប់ទឹកខណ្ឌចំការមនរាជធានីភ្នំពេញ បច្ចុប្បន្នគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ AMK មានសាខាជាច្រើនក្នុងរាជធានីភ្នំពេញ មានដូចជា AMK អនុសាខាផ្សារចាស់ អនុសាខាផ្សារអូឡាំពិក អនុសាខាស្ទឹងមានជ័យ អនុសាខាទឹកថ្លា និងប្រមាណជិត 140 ការិយាល័យតំណាងទូទាំងប្រទេសកម្ពុជា ដែលគ្របដណ្ដប់ប្រមាណ 194 ស្រុក គោលដៅធំបំផុតនៅពេលដែលយើងចាប់ផ្ដើមបង្កើតស្ថាប័នមួយនេះ មែនតើដោយសារតែយើងឃើញថាគម្លាតរវាងប្រជាជនកម្ពុជានៅក្នុងតំបន់ជនបទហ្នឹងជាមួយអ្នកនៅទីក្រុងនេះមានគម្លាតឆ្ងាយពីគ្នាក្នុងការទទួលបានសេវាកម្មហិរញ្ញវត្ថុពីគ្រឹះស្ថានដែលមានអាជ្ញាប័ណ្ណត្រឹមត្រូវហើយដូច្នេះបានជាម្ចាស់ក្រុមហ៊ុននេះត្រូវបានសម្រេចចិត្តបង្កើត AMK ជាផ្លូវការនៅឆ្នាំ 2003 ដើម្បីផ្ដល់សេវាកម្មហិរញ្ញវត្ថុនេះដល់ប្រជាជននៅទូទាំងប្រទេសកម្ពុជាជាពិសេសនៅតំបន់ជនបទហើយជាគោលការណ៍ក្នុងរយៈពេល 10 ឆ្នាំក្រោយនេះ AMK ផ្ដោតអារម្មណ៍ខ្លាំងទៅលើអតិថិជនឬមួយក៏ប្រជាជនដែលរស់នៅតាមតំបន់ជនបទនៅក្នុងប្រទេសកម្ពុជា AMK ជាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ ផ្ដល់សេវាកម្មដល់អតិថិជនជាច្រើនដូចជា សេវាកម្មប្រាក់កម្ចី សេវាកម្មប្រាក់សន្សំ សេវាកម្មផ្ទេរប្រាក់ និងសេវាកម្មធនាគារចល័ត ថ្មីៗនេះ គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ AMK បានផ្ដល់សេវាជូនអតិថិជនរបស់ខ្លួនកាន់តែរហ័ស ជឿទុកចិត្តបាន និងអាចទទួលបានការបញ្ចុះតម្លៃផងដែរ ជាក់ស្ដែងនៅក្នុងឆ្នាំ 2014 នេះ AMK ដាក់ឲ្យប្រើប្រាស់កាត ATM អញ្ចឹងជាចំណុចពិសេសមួយដែលកាត ATM ខុសពីកាត ATM របស់ស្ថាប័នផ្សេងគឺយើងអាចយកវាជាកាត់បញ្ចុះថ្លៃផងដែរ ចាហើយការបញ្ចុះថ្លៃហ្នឹងរបៀបម៉េច គឺ AMK មានជាង 300 ហាងទូទាំងប្រទេសដែលអតិថិជនទាំងអស់ក៏អាចបានទទួលសិទ្ធិនេះ គឺបញ្ជាក់ថាគាត់អាចទៅបញ្ចុះថ្លៃទូទាំង 24 ខេត្តក្រុង នៅដូចជាហាងទំនិញមានភោជនីយដ្ឋានផ្ទះសំណាក់ កន្លែងផ្សេងៗអញ្ចឹងហ្មងដូចជាកន្លែងជួលជុលអីអញ្ចឹងទៅ ចាអញ្ចឹង ជាង 300 កន្លែងទូទាំងប្រទេស ហើយយើងមានការពិធីរៀងរាល់ថ្ងៃ ព្រោះយើងបន្តស្វែងរកអតិថិជន អញ្ចឹងហើយអតិថិជនរបស់ AMK ក្រៅពីគាត់ទទួលបានកាត ATM ដែលអត់គិតថ្លៃ គាត់នឹងទទួលបានការប្រាក់ ហើយគាត់នឹងចំណេញបន្ថែមទៀតពីការចុះថ្លៃនៅលើការប្រើប្រាស់របស់គាត់ ដូចជាទៅញ៉ាំអីអញ្ចឹងណា គាត់អាចចំណេញពីលើនោះទៀត អញ្ចឹងវាមានអត្ថប្រយោជន៍ច្រើន ក៏សូមផ្ដាំផ្ញើទៅបងប្អូនរបស់យើងដែលគាត់មិនទាន់បានប្រើសេវាកម្មរបស់ AMK
hay chong chim rip chun tha lần này AMK miên si va cam chạm bái tiền prạ cầm chế tiền prạ xóm tiền si va tệ prạ chăng group si va cam bỏ AMK lần này cứ dương chi dương thôi vì lớn còn chết đôi để bom phun chong bàn hái chăng bom phun ai mà prạ bờ sân bom phun mà toàn chi chẹt đấy bom phun mà sạt bom mới ta ta AMK rõ ngay từng đầu phần ná bông pin chất bông bông bàn bàn nà hai bờ sân chi bông bông bàn mà prà hai mình pin chất bông bông ai đòi chi mặt tệ dục bó thả em khế cua tại cài lòng hoa rằng ná đồng bấy bông pin chất bông bông tỏ tiền bà à tệ tệ chốn rô bò ê ấm khế cư miên chiến xàm sợ bầy mờ nẻ hỏi bàn bà đò à tra ca prà rô hốt đò đọc bì phía rối kỳ nông mùi chân nắm prôm tiền ca đã nâng độ prà đòi ất kết lấy xê bà cụ thọ tập bơ sân chỉ nẹt xây nữa người vừa lại còn xây tới còn miền cụ thọ đó là dụng chỉ vật đầu và càng là mua chạy đón cứ khang em khen nó cứ còn ở ban do sĩ và rồi còn do ở lại để dương xây nó mà quên thì cứ bỏ để trả thành lập trường đoàn luôn rồi tạm đó thành lập em khen cứ miền lạc này nghe rồi chuyển kế trong tài dương mình chăm bách miền đại xài trả ơn thế rồi càng xây nó cứ vui rồi trong tài tôi chỉ dương mình nộp tiếc và kiểu dương xây đại sầm khác khi con đã cái sự đăng tài dương chiều nộp mình đã tài cái ảnh tục chặt bán ảnh bong tiền to rồi dòng ngoài lúc cứ kiểu xây đại rùa xong dân ông bơ tha người dân thì bong ôn lại còn miền rải còn trồng xong ấy ảnh mòn xong em thấy ban của ta nhưng thọ cũng xong đấy ban cả rải ấy mới tiết sạch thiệp ấy miền thiệp nghe rùa ở trong tê rải từ bong ôn tam khai đấy là hàng toàn chặt ក្រសិដ្ឋានមីក្រូហេរញ្ញវត្ថុ AMK មិនត្រឹមតែមានការទទួលស្គាល់និងមានការគាំទ្រពីអតិថិជនទៅលើគុណភាពសេវាកម្មប៉ុណ្ណោះទេចំពោះសមាគមក្រសិដ្ឋានមីក្រូហេរញ្ញវត្ថុ CMA ក៏មានការទទួលស្គាល់ផងដែរខាង AMK តាមពិតបើយើងនិយាយអំពីសេវាកម្មរបស់គាត់ល្អទីមួយគាត់ផ្ដល់ Financial and Non-Financial ហើយក៏ឡោមកគាត់ទទួលទទួលបាន Social Award មានន័យថាគាត់ធ្លាប់ទទួលបានពីរង្វាន់ដែលផ្ដល់សកម្មភាពសង្គមពូគាត់ភាគច្រើនគាត់ផ្ដល់ទ
រិច្ចាគថវិកាជូនដល់មន្ទីរពេទ្យគុណធម៌បុប្ផាជាដើមដូចជាកាកបាទក្រហមឬមួយក៏មន្ទីរពេទ្យទាំងផ្នែកធ្វើប្រចាំឆ្នាំហើយយើងចង់ទៅយកឱកាសជួបជុំបុគ្គលិកប្រចាំឆ្នាំធ្វើកម្មវិធីមួយនេះអញ្ចឹងឧទាហរណ៍ឆ្នាំទៅនៅខែ11យើងមានកម្មវិធីជួបបុគ្គលិកប្រចាំឆ្នាំហើយយើងជួយយកឱកាសហ្នឹងក៏ថាយើងចាប់ផ្ដើមធ្វើកម្មវិធីរៃអង្គាសមូលនិធិហ្នឹងដើម្បីយកដាក់តជូនមន្ទីរពេទ្យគន្ធបុប្ផានឹងជាទូទៅយើងធ្វើជាប្រចាំឆ្នាំផងដែរដោយសារការខិតខំប្រឹងប្រែងរបស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ AMK ក្នុងការផ្តល់សេវាកម្មដល់អតិថិជននិងការចូលរួមចំណែកអភិវឌ្ឍសេដ្ឋកិច្ចសំដៅកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋក្នុងប្រទេសកម្ពុជាទើបធ្វើឲ្យមានការទទួលស្គាល់ពីបណ្ដាទីផ្សារអន្តរជាតិនិងម្ចាស់ជំនួយនានាផងដែរមួយរយៈពេលខ្លីហើយរយៈពេលវែងខ្ញុំយើងនៅតែផ្ដោតអារម្មណ៍សំខាន់ទៅលើអតិជនដែលជាអ្នកមានជីវភាពខ្សត់ខ្សោយមានចំណូលទាបនៅតាមតំបន់ជនបទគោលដៅយើងក្នុងរយៈពេល2ឆ្នាំខាងមុខយើងសង្ឃឹមថាយើងនឹងធ្វើការនៅគ្រប់ទីកន្លែងទាំងអស់នៅក្នុងប្រទេសកម្ពុជាបើសិនជាអាចធ្វើទៅបានហើយយើងនឹងផ្តល់សេវាកម្មផ្សេងទៀតក្រៅពីឥណទានហើយនឹងសន្សំដើម្បីធ្វើឲ្យប្រជាជននឹងឬមកអតិជនរបស់យើងកាន់តែទទួលបានផលិតផលសម្បូរបែបតាមរយៈការចូលរួមចំណែករបស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ AMK ដោយការយកចិត្តទុកដាក់ទៅលើប្រជាកសិករនោះទៅថ្ងៃអនាគតយើងជឿជាក់ថាប្រជាពលរដ្ឋដែលរស់នៅតាមទីជនបទនឹងមានជីវភាពធូរធារដោយការប្រើប្រាស់សេវាកម្មកម្ចីឥណទានពី AMK ឲ្យបានត្រឹមត្រូវខ្ញុំមាន2-3 ចំណុចខ្ញុំទី1ជាយោបល់ហើយជាការស្នើសុំរបស់ខ្ញុំគឺថា
phụ chia chôn tu tới rung tờ để chôn vợ em khê phóng sô mê ta pra thạ vệ ca đại chí khẩm chay bì khứ sản nâng cất thả bán trâm trớ tạ em cô bùm nón để khuôn bán sản xong hai pra thẳng bây bạc ca mục rộ bó thẳng bây bạc ca ơn chì vập hiệp chia viên ca pra đòi do tờ chai vía hai nâng pra xem chất đại mạng bán bạc ca ơn chùm nấu đó là khuôn khuôn xa. Prak cứ chỉ ở một mục phí, pra sân bà lục nè, pra chom tự đài nú. Nâng tờ tua ban chục cháy, chi vập hiếp cứ miên ca rì châm ra ấn, bôn tai pra sân bà pra khâu tự đài nú, lục nè nâng bà ra cháy. Đôi khi nè nị đáy, chom pu pra chia pô rốt, đài pra cầm cháy ấn tiến. Xôm pra cầm cháy ní, ôi miên pra sân tự hiếp. Đàm bấy dọc tờ áp hi vót, chi vập hiếp ru nớ, ôi ban lộ pra xa. Chi huyến dọc tờ pra đòi khô cô đáy. Đại nôm ôi sản phẩm cổ xá căn tay lùm bà. Bạn tốt bình lục nhạc màn tiết sản nước bọt chức cắt đầy bì xe và cám cử sản micro hệ ra mật thổ AMK rụt mốc. Chưa chạy thà lục nẹ nâng tự tụ ban nâng ạch thập và cho chị trán. Chị bị xét cư ca dọt đăng thông ca dọc bạc tự đạo nâng tàm cư sát thàn nền nằm bây thư chừng ná. Ai bạc đọc lục nẹ miền sạp bạc tập hiếp hai bàn bằng cát nâng ạch ra ca bạc phục đài. Các vị thi tờ tờ cô bảo mến bê bạc xâm thèm nâng con chung bù ca tạm đàn tiết sản bạc lục nẹ nâng bọt chức cán ní. Xâm cổ rục chung bờ lục nẹ tự tụ ban nâng sạc hiệp lo chị bị xét cư tự tụ ban nâng chùm nâng thamấy. Bạn tốt bị ca tiết sản nâng bọt chức cán bọc cầm thị đủ bà dường. Nước bên ní, nhìn khi nhóm rùm tên cổng ca nghĩa, các vị thi tờ cô bảo mến bê bạc xâm ở con xâm chùm riêng liền.